គឺនៅក្នុងវិមានប្រជាជននៃទីលានជិនអានមែនស្ថិតក្នុងទីក្រុងប៉េកាំងដែលលោកប្រធានរដ្ឋបាលជិនស៊ីជីងពីងបានទទួលជួបសំណេះសំណាលជាមួយលោកនាយករដ្ឋមន្ត្រីបារាំងម៉ានីអែលវ៉ាល់ជាថ្មីម្ដងទៀតនឹងតាំងនាមឲ្យប្រជាជនជិនទាំងអស់លោកស៊ីជីងពីងបានផ្ញើសាររំលឹកទុកជាមួយប្រជាបារាំងដែលបានទទួលរងអំពើភេរវកម្មកាលពីដើមខែមករានេះ គឺជាភារកម្មវាប្រហារលើទីស្នាក់ការរបស់ទេសនាវដីធ្លាប់កំ្លែងឆាក់លីអេបដូក្នុងទីក្រុងប៉ារីដែលបានបណ្ដាលឲ្យស្លាប់មនុស្សចំនួន12នាក់ក្នុងនោះមានអ្នកកសែតឆាក់លីអេបដូចំនួន8នាក់លោកស៊ីជីងពីងបានបន្ថែមថាប្រទេសចិនបានគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះការប្រឹងប្រែងរបស់រដ្ឋាភិបាលបារាំងក្នុងការប្រយុទ្ធប្រឆាំងនឹងភេរវកនិយមក៏ដូចជារក្សាសន្តិសុខជាតិនឹងថាលោកចង់ឲ្យទំនាក់ទំនងឧបតោភាគីបារាំងចិនកាន់ត
លោកម៉ាណែលវ៉ាល់សបានថ្លែងអំណរគុណចំពោះលោកស៊ីជីងពីងរួចបន្ថែមថាប្រធានាធិបតីបារាំងខ្លួនលោកផ្ទាល់និងក្រសួងការបរទេសបារាំងមានចិត្តរំភើបក្រៃលែងចំពោះសារចូលរួមសាមគ្គីភាពដែលចិនបានផ្ញើចំពោះបារាំងនៅក្រោយភារកិច្ចកម្មអ្វីដែលលោកវ៉ាល់សបានលើកសរសើរនៅចំពោះមុខលោកជីងពីងនោះ គឺវត្តមានឯកអគ្គរដ្ឋទូតចិនប្រចាំក្រុងប៉ារីសជាមួយនឹងថ្នាក់ដឹកនាំបរទេសផ្សេងទៀតនៅក្នុងក្បួនបដកម្មសម្ដែងសាមគ្គីភាពប្រឆាំងនឹងភេរវកនិយមនៅប៉ារីគួររំលឹកជូនថានៅក្រោយភេរវកម្មវាប្រហារឆាក់លីអេបដូលោកស៊ីជីងពីងបានផ្ញើសារចូលរួមរំលែកទុក្ខទៅកាន់លោកប្រមុខរដ្ឋបារាំងហ្វ្រង់សូហូឡុងដែលលោកស៊ីជីងពីងបានចាត់ទុកភេរវកនិយមថាជាសត្រូវរួមរបស់មនុស្សជាតិទាំងមូលបន្ទាប់ពីជួបជាមួយលោកប្រមុ
ដែលបានដាក់តម្កល់ក្នុងសារមន្ទីរជាតិនៅក្រុងប៉េកាំងចូលកំភ្លេចថាឧត្តមសេនីយ៍បារាំងដឹកគោលគឺជាថ្នាក់ដឹកនាំប្រចាំលោកតែម្នាក់គត់ដែលបានចេញមុខទទួលស្គាល់ចិនប្រជាមានិតជាផ្លូវការកាលពីថ្ងៃទី 27 ខែ7 ឆ្នាំ 1949 ចំពេលដែលពិភពលោកស្ថិតក្នុងសង្គ្រាមត្រជាក់